បាទប្រិមត្តទូទស្សនិកជនដែលកំពុងទទួលស្នាការផ្សាយបន្តផ្ទាល់របស់ Fox TV បាទករណីគ្រោះថ្នាក់ចរាចរណ៍បាទគឺវាមានរយន្តម៉ាកCamry បាទ Hybrid បាទដែលបានបើកមកបុកឲ្យទ្រុងផ្លូវនៅតាមបណ្ដោយផ្លូវមនីវងបាទកែងជាមួយនឹងផ្លូវ214បាទនៅនឹងស្ទប់សម្លេចបាទនៅផ្ទាល់តែម្ដងបាទដែលរថយន្តនេះគឺបានបើកមកបុកឲ្យទ្រុងផ្លូវបណ្ដាលឲ្យវាចបាទឡាយថតហើយថតហើយបាទសូមបញ្ជាក់បន្តិចនេះគឺជាផ្លាកលេខរថយន្តទេបាទមានតែផ្លាកលេខភ្នំពេញ U5042បាទភ្នំពេញ U5042បាទហើយម្ចាស់រថយន្តនេះគាត់បានបើកទ្វារគឺអត់បានបើកបង្អួចទេគឺបានគេងនៅក្នុងរថយន្តនឹងផ្ទាល់តែម្ដងបាទបានគេងនៅក្នុងនឹងតែម្ដងបាទបណ្ដាលឲ្យបាទរថយន្តនេះគឺអត់ទៅមុខលើរួយបែកកង់ផ្នែកខាងឆ្វេងហ្នឹងអូណាហ្នឹងអូស្អីចប់បើករាំងបាយម្ចាស់រថយន្តនេះគាត់បានបាទអូយករឿងមួយសិនបងតើអ្នកវិញបងអញ្ចឹងហ៎បាទបងបាទឡើងទៅទីនេះជន់ហើយគាត់បាននៅក្នុងរថយន្តបាទរបស់គាត់តែម្ដងហើយសភាពនៃហេតុការណ៍នេះគឺដូចលោកអ្នកបានឃើញអញ្ចឹងគឺសភាពនេះគឺខ្ទេចផ្នែកខាងមុខបាទបាទគឺម្ចាស់រថយន្តហ្នឹងគឺគាត់បានបាទប្អែកកៅអីហ្នឹងគឺដេកយ៉ាងទំនងតែម្ដងបាទប្អែកកៅអីហ្នឹងគឺដេកយ៉ាងទំនងតែម្ដងបាទនៅក្នុងរថយន្តនេះផ្ទាល់បាទបាទខ្ញុំជិះតាមតាមដល់ទៅមនីវងស្ទប់សំដាយប៉ាតចំណុចស្ទប់សំដាយប៉ាតអឺរស្មីបាទនេះគេស្ទប់សំដាយប៉ាតតាមពេជ្រណាស្ទប់មកខ្លួនបាទក្នុងកាត់បងរៀងបងកាត់បាទនៅសង្កាត់បងរៀងខណ្ឌដូនពេញបាទហើយនេះគឺផ្នែកការខូចខាតនៃរថយន្តបាទតែរថយន្តម៉ាក Camry Hybrid ដែលរងការខូចខាតផ្នែកខាងឆ្វេងបាទដាច់កង់ហើយរថយន្តនេះគឺគាត់បានដេកបាទធ្វើប្រងើយ៉ាងរំភើយផាត់បាទអត់មានខ្វល់ពីរឿងអីកើតឡើងដល់ហើយទេបាទហើយសមត្ថកិច្ចជំនាញចរាចរណ៍ក្រុងក៏បានមកដល់ធ្វើការវាស់វែងនឹងយករថយន្តនឹងគឺទៅរសាទុកបាទដើម្បីរងចាំការដោះស្រាយបន្តហើយមិនដឹងថាកម្រិតជាតិអាកុលរបស់គាត់នឹងកម្រិតណាទេបាទតែមកទៅសំពឹងខ្លាំងហើយបាទលែងទាំងអកកែអកកែហើយបាទបាទនេះជារបស់យើងនិយាយថាគេអតិពលនៅគ្រឿងសង្វឹងណាបាទបើកស្ទើរតែលែងដឹងអំពីខ្លួនឯងថាខ្លួនឯងកំពុងតែបញ្ជាដៃចង្កូតរថយន្តទៅហើយបាទក្រោយពីប៉ះភ្លាមនោះគឺឈប់រថយន្តប្អែកនឹងធ្វើអីប្អែកនេះគឺសង្វឹងបាទនេះសំណាងហើយប្រិមិត្តបែរដែលបើកបុកនៅទ្រូងផ្លូវចោះបើសិនណាជាគាត់បើកបុកគេបុកឯងបណ្ដាលឲ្យស្លាប់ឬមួយក៏របួសថាតើវាជារូបភាពបែបណាមកចំពោះការហូបនៃគ្រឿងសង្វឹងបាទការទទួលទាននៃគ្រឿងសង្វឹងបែបនេះបាទយ៉ាងណាលោកអ្នកបានឃើញហើយជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងយើងគ្រាន់តែឲ្យសុំមេត្តាប្រយ័ត្នប្រយែងបាទជាមួយនឹងគ្រឿងសង្វឹងផងបាទកំបើកលឿនពេកកំប្រយ័ត្នប្រយែងផងការទទួលទានអត់ចេះប្រមាណខ្លួនតទៅសោះណាបាទហើយសំខាន់គឺបងចង់គេងបាទបាទនេះគឺសង្កត់អាយុប្រហែលជា40 50ឆ្នាំណាឪពុកគេឪពុកយើង
បាទហុកហ្នឹងណាបាទអពុកគីអពុកយើងម្ដាយគីម្ដាយយើងមិនដឹងថាយ៉ាងម៉េចណាបាទជួយ share ដើម្បីស្វែងរកសាច់ញាតិអើយបាទគាត់អាចសម្រាប់នៅក្នុងរថយន្តបាត់ទៅហើយហើយយើងមកមើលទ្រុងផ្លូវនៃការខូចខាតនេះវិញបាទតែធ្វើមើលលឿនណាស់លោកអើយថាដឹងយកបើករបៀបម៉េចបាទបាទប្រិមត្តទទួលទេសសិជនហើយបានឃើញហើយជាមួយការផ្សាយបន្តផ្ទាល់បាទនេះបាទរយន្តនេះគឺទៅមុខលេងរួចទៅហើយបាទហើយនេះគឺជាសភាពនៃហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយរថយន្តកាមេរី Hybrid បានបើកមកបុកនឹងបាទក៏ដេកដែរដល់ហើយវីដេអូវីដេអូអីអស់លីងបាទដូចជាសាច់ញាតិរបស់គាត់បានមកដល់ហើយបាទប្រិមត្តទទួលជូនបាទសាច់ញាតិរបស់គាត់បានមកដល់ហើយបាទដែលបានហៅគាត់ឲ្យខកពីព្រោះគាត់ថាត់នៅក្រោមអតិពលបាទគ្រឿងសង្វឹងហើយបាទសង្វឹងខ្លាំងទៅមកក៏យ៉ាងម៉េចទេបាទឥឡូវនេះគឺត្រូវបានបងប្អូនរបស់គាត់បាទហៅយករថយន្តបាត់ផាជីតបាទលើគឺផាជីតត្រូវជាកូនសាច់ញាតិរបស់គាត់បានមកទទួលគាត់យកទៅផ្ទះហើយបាទបាទប្រិមត្តទូទានជឿដល់គឺសាច់ញាតិរបស់គាត់បានរៀបចំយកគាត់នឹងឲ្យទៅផ្ទះហើយបាទពីព្រោះគាត់ថារោមអតិពលបាទនៃគ្រឿងសង្វឹងខ្លាំងមែនតើណាដែលធ្វើឲ្យប៉ះពាលទៅដល់ខូចខាតនៅទ្រព្យសម្បត្តិសាធារណៈហើយជាពិសេសគឺទ្រព្យសម្បត្តិរដ្ឋបាទហ្នឹងហើយយ៉ាងណាក៏សូមឲ្យការបើកបរទាំងអស់បង្កើននៃការប្រុងប្រយ័ត្នអ្នកបើកបរហើយសូមឲ្យគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទប្រិមត្តទូទាំងស្នេហជនហើយដូចយ៉ាងវិញដែលលោកអ្នកបានឃើញហ្នឹងជាមួយនឹងស្ថានភាពនៃការខូចខាតទ្រុងផ្លូវនេះគឺរងការខូចខាតផ្នែកនៃទ្រុងផ្លូវនេះគឺมันមានជាការខូចខាតអ្វីនោះទេបាទគឺគ្រាន់តែវាចកន្លងនៅទ្រុងផ្លូវតែប៉ុណ្ណោះបាទអរគុណទូទាំងស្នេហជនដែលកំពុងទទួលស្ដាប់ផងការផ្សាយបន្តផ្ទាល់របស់ Pop TV បាទវត្តមានមកខ្ញុំបាទវណ្ណៈសូមអរគុណហើយសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការអាប់ដេតបន្តបាទទៅលើគេហទំព័រ Postview Media របស់យើងបន្តទៀត